កំបាំងនៃសុភមង្គលប្តីប្រពន្ធការរៀបមង្គលការជាប្តីប្រពន្ធគឺជាសម្ព័ន្ធភាពនៃដំណើរជីវិតជាមួយគ្នាអស់មួយជីវិតប្តីប្រពន្ធត្រូវចេះរួមគ្នារកសំចៃថែរក្សាភាពស្មោះត្រង់អត់ធ្មត់ក្នុងការគ្រប់គ្រងគ្រួសារសុភមង្គលពិតកើតចេញពីការយល់ចិត្តជួយគ្នាគោរពគ្នាឲ្យតម្លៃគ្នានិងមានសិទ្ធិស្មើគ្នាក្នុងនាមជាដៃគូជីវិតរាល់បញ្ហាត្រូវដោះស្រាយតាមហេតុផលការជិះជាន់ការរំលោភបំពាននិងអំពើហិង្សាត្រូវបានច្បាប់ហាមឃាត់ដាច់ខាតគ្រួសារដែលមានព្រហ្មវិហារធម៌ទាំង4គឺជាប្រភពធម្មពលនិងជាសុភមង្គលដ៏ធំធេងបំផុតចូលចាំថាសុភមង្គលគ្រួសារមិនមែនបានមកពីការដុតធូបទៀនបន់ស្រន់ឬប្រេងវាសនានោះទេគឺបានមកពីការខិតខំអនុវត្តជាក់ស្ដែងរវាងប្តីនិងប្រពន្ធ